សួរពុកម៉ែបងប្អូនបាទមួយរយៈនេះខានផុសវីដេអូយូរដែរហើយថ្ងៃនេះក៏មានរបស់ពិសេសបាទរបស់នេះរបស់ពិសេសតែម្ដងបាទហើយក៏តាំងចិត្តថាថតផុសថតផុសលេងដែរទុកជាកម្រងឯកសារព្រោះក៏របស់គោរពថែសារខ្លួនឯងទេតែវិញអញ្ចឹងទៅថតផុសលេងដែរនេះខ្នាយជូបវ័មានតែមួយនឹងទេខ្នាយជូបវ័លក្ខណៈពិសេសបាទពិសេសខ្នាយជូបវ័បងប្អូនខ្ញុំត្រាំប្រេង ត្រាំព្រីងយូរហើយតាន់ច្រើនតាន់តាន់ចូល70%ហ៎ខ្នាយនេះពិសេសហ៎ខ្នាយជូពណ៌បាទត្រាំបាទហើយលំដាប់លំដាប់ទូចតែមេវងបាទលំដាប់ទូចតែមេវងហើយក៏ពិសេសដែរបាទជាប្រភេទជ្រូកកដុលបងប្អូនបាទបងប្អូនដើររកទៅជ្រូកកដុលមិនងាយមានខ្នាយទេតែបើមានខ្នាយគឺពិសេសយ៉ាងបងទូចតែជាប្រភេទមេវងកាចណាស់ កាចណាស់បាទហើយពិសេសពិសេសមានតួអង្គកាន់នៅតែម្ដងបាទធានាឲ្យថាមានតួអង្គបាទហើយចំពោះថ្មសលៀងវិញគឺមាននឹងពួននឹងពួនបាទថ្មសលៀងមាននឹងពួននេះសូមព្រិចអស់ហ៎ថត0.5 5ហ្នឹងมันបានមើលឃើញនឹងពួនហ្នឹងបាទនេះពិសេសបាទពិសេសណាស់ផ្នែកនេះបាទលេង5ព្រេងហើយមានតែផ្លូវមួយគឺស្រែកអំបោះលោកតាចេញហើយយកទៅស្រូបតែម្ដងបាទ បាទនេះនាងពួនទាំងអស់បាទនាងពួនសងខាងនេះមួយនេះមួយបាទនេះប្រភេទថ្មសំលៀងមាននាងពួនខ្នាយជ្រូកកដលជាប្រភេទមេវងបាទហើយខ្ញុំក៏លែងនេះដែរខ្ញុំក៏លែងតាមព្រេងដែរខ្ញុំលើកយកមកចងបោះលោកតាហើយប្រហែលជាបើបងប្អូនមិនត្រូវឬក៏អីខ្ញុំយកទៅស្រូបបាទជាប្រភេទខ្នាយកោងអសរស៊ីស្អាតហើយជាប្រភេទជ្រូកកដលទូចមកល្មមស្អាតបាទខ្នាយនេះពិសេសពិសេសមែនតើហើយនៅក្នុងនោះមានខ្នាយខ្មែរមួយឈុតនេះរឹតតែពិសេសទៀតបាទជាប្រភេទស្ដាច់តែម្ដងបាទជាប្រភេទមេវងបាទមេវងហើយតៃសាកខ្ញុំយកមកទៅត្រាំប្រេងបានពីរយប់នឹងទេតែក្លិនបាត់ក្លិនហើយបាត់ក្លិនហើយហើយប្រហោងរៀងច្រើនដែរយើងគិតថាតាន់បាន40%ទៅ50%ចុះតែជាប្រភេទពិសេសខ្នាយនេះពិសេសណាបងប្អូនបទា2ហ៊ុន6បទា2ហ៊ុន6កម្ពស់13 6បាទឆិត14កម្ពស់នេះកម្ពស់13មកទឹក3 6បាទអឺមកគូនេះគឺប្រវែងគ្នាអត់មានខ្លីវែងទេដូចគ្នាទៀតបាទពិសេសពិសេសខ្នាតនេះពិសេស2ហ៊ុន6បាទធំប្រភេទធំហើយពិសេសមែនតែនហើយធានាថាមានតួអង្គកាន់នៅបាទប្រភេទខ្នាតនេះមានតួអង្គកាន់នៅហើយលំដាប់ពិសេសទៀតលំដាប់ពិសេសដោយសារថ្មសំលៀងថ្មសំលៀងអក្សរ C បើសិនជានៅចុងនឹងវៃណាទេតែចុងរិចហើយពិសេសកាចបុកនឹងថ្មសំលៀងទៀតបាទខ្នាយនេះមានថ្មសំលៀងនេះមាននឹងពួនណាបាទសតកោងអសរ C បុកចុងអស់ហើយហើយធំបាទ7ហ៊ុនបាទកម្ពស់7បាទពិសេសមែនតើបាទថ្មសំលៀងបាទកោងអសរ C ស្អាតធំបាទ7ហ៊ុនកម្ពស់បាទហើយនេះគឺខ្នាយមេវងផ្កាយក្បាលបាទប្រភេទផ្កាយក្បាល2ហ៊ុន8ទាំងខ្ញុំស្រូបហ្នឹងដូចជាចូល2ហ៊ុន9ហ្នឹងកម្ពស់14 2បានន័យថាមួយទឹក4ហ៊ុន2លីបាទមួយទឹក4ហ៊ុន2លីដូចគ្នាបាទបទា2ហ៊ុន8ដូចគ្នាទាំងស្រូបហ្នឹង2ហ៊ុន9បាទតែនេះខ្ញុំស្រឡាញ់ពេកខ្ញុំយកទៅស្រូបទៅប្រភេទផ្កាយក្បាលហ្នឹងកាចស្អាតណាស់ហើយធានាថាមានតួអង្គកាន់នៅបងប្អូនបាទស្រឡាញ់ពេញចិត្តតែយកទៅយកទៅសួរលោកគ្រូយកទៅសួរលោកប្រសិទ្ធិអីទៅគឺគាត់ដឹងថាមានតួអង្គកាន់នៅបាទខ្ញុំមានមួយឈុតហ្នឹង3ឈុតហ្នឹងគឺពិសេសមែនតើបាទនេះថ្មសំលៀងខ្ញុំចែកចែកជូនគេបាត់ហើយនៅសល់តែខ្នាយខ្ញុំយកទៅស្រើបខ្ញុំទៅយកមកព្រឹកមិញទេយកមកត្រាំប្រេងត្រាំប្រេងទៅឡើងពណ៌វិញដែរគឺស្អាតបាទសាច់ចាស់ស្អាតប្រភេទផ្កាយក្បាលប្រភេទមេវងអឺថ្មសំលៀងមាននឹងពួនថ្មសំលៀងមាននឹងពួនដល់ខាងណាបងប្អូនណាទៅនឹកបាត់ហើយឆ្លាស់អនទៀតណាបាទបងប្អូនបាទហ្នឹងហើយមិញអាឡៃល្អអួលនឹងផ្លាស់ផ្លាស់លេងភ្លឺដល់ពេលអញ្ចឹងទៅឆ្ងល់បាទហ្នឹងហើយបើកឲ្យភ្លឺតិចហើយមកគូនេះរត់តែពិសេសហើយនេះប្រភេទផ្កាយក្បាលដែលមានតួអង្គកាន់នៅប្រភេទមេវងក៏មានតួអង្គកាន់នៅផ្កាយក្បាលនិងមេវងនេះចិត្តប៉ុនគ្នាបងអានេះមេវងនេះ2ហ៊ុន6ធំបាទធំធ្ងន់ដូចគ្នាបាទពិសេសតែគាត់ប្រហោងច្រើនមែនតែគាត់ពិសេសនិយាយទៅគាត់ខ្លាំងពិសេសតែម្ដងបាទពិ សេសទាំងទាំងថ្មសំលៀងគាត់មាននាងពួនម្ខាងហើយជាពិសេសប្រភេទផ្កាយក្បាលផ្កាយក្បាលនេះខ្ញុំចែកជាវថ្មសំលៀងបាត់ហើយដោយសារបងគាត់នៅខាងភ្នំពេញគាត់ចង់បានថ្មសំលៀងអញ្ចឹងខ្ញុំទុកនេះបាទធំស្អាតមែនតើហើយខ្ញុំក៏សូមបញ្ចប់វីដេអូប៉ុណ្ណឹងដែរដោយសារខ្ញុំខានផុសយូរទៅមិនដឹងរៀបរាប់និយាយថាម៉េចបាទគ្រាន់តែថាខ្ញុំមានរបស់ពិសេស3ឈុតហ្នឹងគឺពិសេសមែនតើបាទសូមអរគុណសុខសប្បាយមានលៀបមានជ័យទាំងអស់គ្នាបងប្អូនបាទខានផុសវីដេអូយូរហើយ។